ជាសរីរាង្គសំខាន់មួយស្ថិតនៅក្រោមពោះសម្រាប់ផ្ទុកទឹកនោមក្រោយពេលច្រោះចេញពីទម្រងនោមជំងឺមហារីកផ្លោកនោមជាជំងឺមហារីកមួយប្រភេទដែលមានដុះដុំសាច់នៅនឹងផ្លោកនោមនោះមហារីកខ្លះដុះចេញជារឹសដោយប្រជ្រុយដុះចេញពីជញ្ជាំងផ្លោកនោមឬខ្លះទៀតជាដុំពោកនៅក្នុងសាច់ដុំផ្លោកនោមតើជំងឺមហារីកទម្រងនោមកើតឡើងដោយមូលហេតុអ្វី មហារីកផ្លោកនោមដោយគ្នានឹងមហារីកដទៃទៀតដែរដែលគេមិនបានដឹងឲ្យប្រកាសទេថាបណ្ដាលមកពីមូលហេតុអ្វីក៏ប៉ុន្តែគេគ្រាន់តែដឹងថាមានកត្តាមួយចំនួនដែលអាចជាបច្ច័យសម្រាប់ជំរុញកោសិការបស់មហារីកឲ្យឆាប់លូតលាស់នៅក្នុងបទបង្ហាញមួយរបស់គ្រូពេទ្យជំនាញខាងប្រព័ន្ធទឹកនោមនៃមន្ទីរពេទ្យ Mount Elizabeth នៃប្រទេសសិង្ហបុរីលោកវេជ្ជបណ្ឌិតឈិនចុងមិនមានប្រសាសន៍ថា ជំងឺមហារីកផ្លោកនោមជាជំងឺដែលកើតមានច្រើននៅក្នុងប្រទេសលោកឯកឧត្តមហៅគាត់ថា this cancers are in your country ខ្ញុំមិនដឹងថាតើតួលេខនៃប្រទេសកម្ពុជានោះមានប្រមាណទេប៉ុន្តែបើនៅតាមកពូវិញគឺឃើញថាមហារីកប្រសាទនោះមានច្រើនក្នុងចំណោមមហារីកទាំងអស់ហើយនៅមហារីកនៅនឹងផ្លោកនោមគឺកន្លែងស្តុកទៅនោមយើងនោះក៏មានច្រើនដែរហើយយើងឃើញថាជំងឺមហារីកជាច្រើនតើតទៅទៅណាអាយុប៉ុន្តែអាយុយើងកាន់តែចាស់មហារីកវាកើនមានកាន់តែច្រើន នៅពេលណាមានមហារីកផ្លោកនោមលូតលាស់កាន់តែធំវានឹងបង្កការរាំងស្ទះដល់ការបញ្ចេញទឹកនោមមកក្រៅវិទ្យាស្ថានជាតិផ្នែកសុខភាពសហរដ្ឋអាមេរិកបានបង្ហាញការស្រាវជ្រាវថាការជក់បារីបង្កើនការប្រឈមនឹងគ្រោះថ្នាក់មហារីកផ្លោកនោមជិត5ដងជំងឺមហារីកហាសភាគរយកើតឡើងចំពោះបុរសនិងសាមសភាគរយកើតលើស្ត្រីដែលអាចបណ្តាលមកពីការជក់បារី ក៏ប៉ុន្តែលោកវិជ្ជបណ្ឌិតឈិនចុងមិនមានប្រសាសន៍ពន្យល់ថាសូមដឹងមានតែយូមាស៊ីស្មូកឺគឺយើងដាក់ថាមូលហេតុអាចមកពីការជក់បារីមានអីអញ្ចឹងចាំតែបានតោះជក់បារីតែមហារីកនេះអាចជក់បារីក៏អាចមហារីកដែរគាត់ថាអ្នកជក់បារីវាមានឱកាសច្រើនជាងក្នុងចំណោមករណីមហារីកផ្លោកនោមបួនករណីមានមួយករណីគឺបណ្ដាលមកពីសារធាតុគីមីនៅនឹងកន្លែងធ្វើការអ្នកធ្វើការជ្រលក់ពណ៌កម្មករផលិតកៅស៊ូ កម្មករធ្វើការជាមួយសារធាតុអាលុយមីញ៉ូមអ្នកធ្វើការខាងសិប្បកម្មស្បែកនិងអ្នកប្រើថ្នាំគីមីសម្រាប់សត្វល្អិតគឺមានការប្រឈមមុខនឹងជំងឺនេះខ្លាំងជាងគេវិទ្យុសកម្មក៏ប្រឈមនឹងជំងឺមហារីកផ្លោកនោមដែរជាពិសេសស្ត្រីដែលទទួលការព្យាបាលជំងឺមហារីកកស្បូនដោយវិទ្យុសកម្មការកើតជំងឺរលាកផ្លោកនោមរ៉ាំរ៉ៃក៏ជំរុញឲ្យមានមហារីកផ្លោកនោមដែរក្រៅពីនេះគឺតំណពូជ ពួកសត្វល្អិតជាពិសេសព្រូនឈ្មោះស៊ីស្តូសូមីយ៉ាស៊ីសក៏ពាក់ព័ន្ធទៅនឹងការកើតជំងឺមហារីកផ្លោកនោមដែរលោកវិជ្ជបណ្ឌិតឈិនចុងមិនមានប្រសាសន៍ថាមហារីកផ្លោកនោមដូចគ្នានឹងមហារីកទម្រង់នោមនិងក្រពេញប្រូស្តាតដែរគឺច្រើនកើតលើមនុស្សចាស់ As you know, many of the cancers are age-related. The older you are, the higher ចាំតែអាចមានដែរលើមនុស្សផងច្រើនជាងមនុស្សស្រីទៀតដែរច្រើនចាប់ពីអាយុ50ឆ្នាំឡើងទៅហើយវាអាចមានកត្តាតំណពូជាថាពូជាងមានមហារីកនេះវាសម្បូរមានចឹងហ្មងហើយតើតើតើការជួបបារីតើតើតើទីទីផ្សេងផ្សេងសញ្ញានឹងអាការៈនៃមហារីកផ្លោកនោមអាចកើតមានឡើងស្រដៀងគ្នានឹងជំងឺផ្លោកនោមដែលមិនមែនជាមហារីកដែរអាការៈនឹងរោគសញ្ញារបស់ជំងឺមហារីកផ្លោកនោមមានដូចជានោមឈឺនោមញឹក នឹងឈឺណែនចន្លោះលោកវិជ្ជបណ្ឌិតឈិនចុងមិនបញ្ជាក់បន្ថែមដូចនេះវាប្លាត់អ៊ីនយូរិនសញ្ញាដែលយើងសង្ស័យថាមានមហារីកលើដងផ្លោកនោមគឺការមានឈាមក្នុងទឹកនោមទី1ទី2ការយឺតនោមយ៉ាប់ចេះតែជុំនោមចេះចោលនោមទី3ចោលនោមអញ្ចឹងទៅប្រុងប្រយ័ត្នអាការៈផ្សេងៗទៀតនៃជំងឺនេះក៏អាចកើតមានដែរដូចជាឈឺពោះស្លេកស្លាំងឈឺក្នុងឆ្អឹងលហិតលហៃអស់កម្លាំងហូរទឹកនោមមិនឈប់ស្រកទម្ងន់ គ្រូពេទ្យបានឲ្យដឹងថាជំងឺមហារីកផ្លោកនោមក៏ដូចជាមហារីកប្រភេទដទៃទៀតដែរគឺនៅក្នុងដំណាក់កាលដំបូងៗមិនបង្ហាញអាការៈឬរោគសញ្ញាអ្វីធ្ងន់ធ្ងរគួរឲ្យកត់សម្គាល់ទេដូច្នេះទើបលោកវិជ្ជបណ្ឌិតឈិនចុងមិនណែនាំថាអ្នកជំងឺគួរឲ្យគ្រូពេទ្យពិនិត្យរោគជំងឺនេះនៅពេលចូលវ័យចំណាស់ Again, how is bladder cancer confirmed? We can do ultrasound. ไปเพื่อรูปวิธีใช้ตั้งคือยังมืออีโก้เลยพลอกดูมือตั้งยังอายเราเคยยังอายทอดจะเอาทอดอักษาเช่นอย่างที่ทอดมือตั้งเราจะจูบกูเป็นอย่างนี้ก็อายตั้งไอ้เพราะตั้งวิธีแต่เพียงยืดรูจิ้งก็คือชลอกคือเตาปูงวยโจ้ตั้งคือชลอกมือแต่ขนมพลอกดูมือแต่มันออก
bị dùng slot bẹt chứ là nó có và dùng anh đi khai thác slot cloud luôn mà anh ta nằm slot đi cứ tham tạm để nằm spot chỗ tới bị dùng ai tàu một bụng đứng chỗ tới khá thì ai slot của bà này tiết tốn nâng cao chiếc ba trong người Maharit cloud nôm liệu bị chạm đất trên trong mến bị chạm đôi kia nâng Maharit tầm rong nôm đài cứ kể ai phía ba chia sạch ba ở trong phút tay trong người Maharit đã nước nông đồng nạc cao tỷ mũi nâng tỷ bì bằng nọ lúc bình dưới bằng thay em thay. Bladder cancer, the treatment again is surgery. Cứ thả cả chiều ba, cứ dưới cứ cả việc cắt đi ra. Dạ ai việc cắt nó tạo bị thị trào lắm á. Hãy dưới thử việc cắt nó ba chạm rồi ha. Cứ thả nó là cái môi thử bốn, cứ nó lưu lưu xa xa rồi cho chỗ chữ được nó sạch đông rồi bọc tàu rô dưới nghe. Bởi vì chỗ chữ cứ thả cả việc cắt nó càng được giảm rồi. Chắc cứ thả việc bảo viên sạch sạch nó được nâng tàu nâng nâng tàu nâng nâng vầy. Nâng tàu nâng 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 do đông sạch được không sao đối với con phê bị liên nó còn là ca thì mỗi ai chia ba chia chia ra đấy là hôm qua tới 80% rồi lúc bên to tiệt thả trong quốc cáp chia ba trong người Mahari đã miên lệ cả nạ thuần thu ngộ cứ miên sập thiệp smock smile once it go into in the muscle it's too late you have to remove the whole bladder chắc và sinh chỉ biết đây tu chết thì cắt vô tè sạch những chết ba này bất phát và sinh chỉ biết si bỏ rừng cái này chơi sạch một lòng nó bởi vì si sạch lòng nó mới được on ấy cắt to cắt chao từng mu mình ai chứ cơ mà đông mình chết ba thì chết phải cắt lòng luôn chao từng on bởi vì thật chấp cắt on mang lại nát sọc từng nô chuồng mà mang thọ ấy sọc chẳng bởi vì cắt à lòng luôn nên chao ba tới nhưng dùng viên dùng chai cắt một viên bao nhiêu mà đông máu do mà tắt chai thôi chỉ lòng luôn sập phẳng thì mất mùi ຈັ່ງຢ່າຢູ່ບໍ່ມີມາຊ່າຍຢູ່ມີເທົ່າບໍ່ໂລກປະຈັບບັນດິດຊິນຈົງມັນຖ້າຍຖ້າກ້າວປີການພຽບບາດໂດຍແບບກັດກໍມີວິທີພຽບບາດໃສ່ຕິດໄດ້ຄືພຽບບາດໂດຍການບັນຍາມລະສໄໝນຶງປາຖະນາມກີມີກໍປະໄຕການປາຖະນາມກີມີມີພໍວິບາກຈານໂດຍສາຖະນາມຖືຕົກຈົງມືມະຫາລິພລອກນົມອາດຊ້ອງຮຽດດາຕື້ສະໄລແຮງໃສ່ໃສ່ຕິດດາໃນຈິດພລອກນົມນູ້ ក្រៅពីនេះក៏អាចរៀលដាលទៅឆ្អឹងថ្លើមនិងសួតដែរវិធីបង្ការគ្រូពេទ្យបានឲ្យដឹងថាពុំមានវិធីណាមួយដែលធានាបានថាអាចបង្ការជំងឺមហារីកផ្លោកនោមបានឡើយក៏ប៉ុន្តែយើងគួរតែអនុវត្តវិធីនានាមួយចំនួនដើម្បីកាត់បន្ថយការប្រឈមនឹងគ្រោះថ្នាក់ដោយសារជំងឺមហារីកនេះវិធីនានាទាំងនេះមានជាអាចកុំជក់បារីកុំទទួលទានអាហារខ្លាញ់ច្រើនពេក ត្រូវជៀសវាងការប៉ះពាល់ជាមួយសារធាតុគីមីផ្សេងៗគួរទទួលទានទឹកឲ្យបានច្រើនក្នុងមួយថ្ងៃមួយថ្ងៃដើម្បីជួយពង្រីលជាតិគីមីក្នុងខ្លួននិងឆាប់បញ្ចេញមកក្រៅតាមទឹកនោមគួរទទួលទានបន្លែនិងផ្លែឈើឲ្យបានច្រើននិងហាត់ប្រាណឲ្យបានគ្រប់គ្រាន់ខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំ ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង